អាគាត់ធ្វើអីវិញអូន ចា គាត់ធ្វើអីគេ គាត់លួចទូរស័ព្ទបងប្អូនសង្សារខ្ញុំ អូលួចទូរស័ព្ទអូនណាណាណាបាត់ទូរស័ព្ទ នេះបងនេះ អូមិនបានគេលួចបាន ដេក ដេកចា ចា ដេកទៅណា ដេកផ្ទះសំណាក់ណាណានេះ អូដេកតែម្នាក់ហ្នឹងចាអូនមានយកទូរស័ព្ទគេហ្នឹងអូនហ្នឹងនិយាយមួយគាត់នៅ និយាយគាត់ថាយើងសំទៅណាឲ្យទៅណា ហើយគេថាចាំយក យកយកតគ្នា យកតគ្នា មានន័យថាគាត់យកពីឯងហើយគាត់តែឲ្យអ្នកផ្សេងទៀតចឹងទៅ បាទគេថាដល់ពេលនេះគាត់ថាចាំសងចាំយកយកទូរស័ព្ទពីបងត្រីគេយកឲ្យវិញគេថាអញ្ចឹង ចាំយកឲ្យវិញ បាទ តែថ្ងៃណាយកឲ្យវិញ ថាឲ្យជូនដល់ឥឡូវតែណាហ៊ានជូនខ្លាចគេបោកខ្លាចគេអត់ជឿហ្នឹង អូ ហើយ ជូនទៅណាជូន ចាជូនទៅនៅថ្នាក់ស្ទឹងមានជ័យ អូទៅខាងទឹងជ័យ បាទ ថាយកទូរស័ព្ទបងនៅស្ទឹងជ័យយកឲ្យវិញ បាទ ចាអូននេះភាគច្រើនគាត់នៅណាអូនស្រីហ្នឹង អត់ដឹងនៅកន្លែងណាច្បាស់ទេអត់ច្បាស់ទេ គាត់ស្គាល់គ្នាស្គាល់ពីខេមលមក បាទស្គាល់ពីខេមក អូស្គាល់ពីខេមលមកវិញ បាទ មានយកទូរស័ព្ទគេហ៎អូនបានយកមែនអូទូរស័ព្ទអីគេអូន ទូរស័ព្ទ13 13អាពេលហ្នឹងយ៉ាងម៉េចបានយករបស់គេ ជាងចង់កន្លះខែកន្លះខែ ខ្ញុំតាមហក តាមរកឃើញ អានេះមិនបានយកទូរស័ព្ទគេអូនប្រាប់មើលមានមូលហេតុអីអីបានយកនេះ ទៀតចាំបានអីចង់បានទូរស័ព្ទមកវិញ ចាអូនចង់បានតែទូរស័ព្ទវិញហ៎ អូនអានចាប់ទូរស័ព្ទហ៎មិនបានមិនតែស្គាល់គ្នាមែនពេលនោះបាទ ចូលស្គាល់គាត់ស្គាល់គាត់យូរនៅបានបានយកទូរស័ព្ទគាត់ តាមរក ចឹងនឹងតាមតាមរតាមរពី តាម ណាមក រកអត់មានយើងបាត់រូបអត់បានតៅជ្រាវពួកម៉ាក់រកមកឃើញហ្នឹងមក អូចឹងបានស្រាវជ្រាវតាមតាមរូបតាមអី បាទ តាម Facebook ឬមកតាមអី រូបតាមពួកម៉ាក់គេយកយើងទូរស័ព្ទហ្នឹងនៅមានរូបទាំងអស់តែយកមាន Facebook គេទេ អូ បាទ ចឹងគេយកទូរស័ព្ទហ្នឹងឯងនៅប្រើទៀត យកបាទ យកទូរស័ព្ទហ្នឹងយកទៅប្រើ គេយកយកទៅនឹងយកធ្វើអីគេមិនដឹងដែរ យកបាត់តំណែង បើយកបាត់តំណឹងសូនឆឹង រយៈពេលប្រហែលហើយ រយៈពេលកន្លះខែជាង កន្លះខែជាងហើយអាពេលហ្នឹងអូនពងធ្វើអីបានបានបាត់ កន្លែងសម្រាប់លក់ដេកលក់ដេកលក់យកមកអត់ដឹងខ្លួនដែរ អូពងគេងលក់អូអាពេលហ្នឹងគេងនៅផ្ទះម្នាក់ឬមកគេងណា ផ្ទះថ្នាក់ គេងផ្ទះម្នាក់កន្ទប់ផ្សេងគ្នាទេណាអត់ចាំមិនអូននឹងចូលយកបាន នេះពីរនាក់គេបាទ អូចឹងបានន័យថាអូននេះអឺមកជាមួយអូននេះពីរនាក់ចុះស្គាល់គ្នាយូរនៅអូន ទៅស្គាល់ណាស់ តែមិនស្គាល់គ្នាដែរទេ ហើយនេះដល់លេទៅមួយមកជឿគេ ទៅញ៉ាំអី ញ៉ាំអី ញ៉ាំអីញ៉ាំញ៉ាំអីហើយមកគេចាំម្នាក់មែនអូអញ្ចឹងហើយអាម៉េចបានបាត់ពេលយើងគេងលក់ឬមកអាម៉េច ខ្ញុំគេងលក់ដូចមិនមិនអស់កម្លាំងពេលគេងលក់ទៅមួយទៅញ៉ាំមកវិញលឺទៅបាត់គេបាទបាត់ទូរស័ព្ទបាត់លុយទៀត អូបាត់ទាំងទូរស័ព្ទបាត់ទាំងលុយលុយអស់មែន លុយចូល20រៀលដែរ លុយប្រហែលជា20រៀលដែរទូរស័ព្ទមកអីអូន 13 13ណោះ បាទ អូ13ធម្មតាទេ 3 Pro Max 13 Pro Max ឬមក13ធម្មតា ដឹង 13 Pro Max បងតាមយើងនៅមើល 13 Pro Max អាធំហ្នឹងណា ធំ បាទនេះធំ ដីធំ ចាពេលបាននេះយើងនឹងទៅដាក់ពាក្យបណ្ដឹងហី អត់បានដាក់ បាន បាន ដាក់ទេថាអត់មានរូប អត់មានរូបអត់មានអីផុតតាំងមានរូបមានអីហ្នឹង ចុះស្គាល់គាត់យូរនៅ ទៅ ទៅស្គាល់ស្គាល់ តែស្គាល់ស្គាល់តាមគ្នាមែន ស្គាល់តាមគ្នានេះជួមួយនេះ អត់ គេនេះ មែនខែអូន គាត់ដែរស្គាល់គាត់ដែរ ហើយគេអត់ដែរស្គាល់គ្នាដែរគេដើរមួយគ្នាគេអត់ដែរ ថ្ងៃនៅខាងមកហើយពួកគាត់ហៅដើរលេងទៅញ៉ាំអីនៅមុខពលាន អូ ទៅហើយកងនាំគ្នាមកដេកចាំណាណាណាហើយគាត់លួចទូរស័ព្ទរបស់ទឿទៅម៉ោង2យប់តែខណៈគេថាគាត់ចេញទៅម៉ោង2 អូចឹងបានថាគាត់លួចគាត់ចេញទៅម៉ោង2ចាអូននេះម៉ោងគ្រាប់ភ្លឺ ចាគ្រប់ភ្លើងពេលគ្រប់ហើយបាត់ទូរស័ព្ទបាត់អីបាត់ អូបាត់ទូរស័ព្ទបាត់អីហើយហើយដល់ពេល ឥឡូវស្អែកអូនឯងអូនឯងចង់បានអីឥឡូវបណ្ដឹងគាត់ឬក៏ឲ្យគាត់ចង់បានទូរស័ព្ទមកវិញឬក៏មិន ចូលមកទៅសាប់វិញ ចង់មកទូរស័ព្ទមកវិញហើយចាឥឡូវអូនអានឯងនិយាយមួយគាត់មើលចាអូននិយាយមួយគ្នាសិនមើលគីឡូអាចចរចាគ្នាសិនបាននោះអូនឯងមានបានសួរគាត់នៅចានិយាយមួយគាត់នៅ និយាយគាត់ថាយើងសំទៅណាឲ្យទៅណា ហើយគេថាចាំយក យកយកតគ្នា យកតគ្នា មានន័យថាគាត់យកពីឯងហើយគាត់តែឲ្យអ្នកផ្សេងទៀតចឹងទៅ បាទគេថាដល់ពេលនេះគាត់ថាចាំសងចាំយកយកទូរស័ព្ទពីបងត្រីគេយកឲ្យវិញគេថាអញ្ចឹង ចាំយកឲ្យវិញ បាទ តែថ្ងៃណាយកឲ្យវិញ ថាឲ្យជូនដល់ឥឡូវតែណាហ៊ានជូនខ្លាចគេបោកខ្លាចគេអត់ជឿហ្នឹង អូ ហើយ ជូនទៅណាជូន ចាជូនទៅនៅថ្នាក់ស្ទឹងមានជ័យ អូទៅខាងទឹងជ័យ បាទ ថាយកទូរស័ព្ទបងនៅស្ទឹងជ័យយកឲ្យវិញ បាទ ចាអូននេះភាគច្រើនគាត់នៅណាអូនស្រីហ្នឹង អត់ដឹងនៅកន្លែងណាច្បាស់ទេអត់ច្បាស់ទេ គាត់ស្គាល់គ្នាស្គាល់ពីខេមលមក បាទស្គាល់ពីខេមក អូស្គាល់ពីខេមលមកវិញ បាទនឹងឆឹងមកបានឃើញ ឥឡូវអូនអូឲ្យ14 ចឹងគាត់ឲ្យ បងអត់ទេគាត់ឲ្យ14 មួយ13 Pro Max មួយ14ណាខំគ្នា 4 Pro Max 14 Pro Max អូ ដែរ 14 Pro Max ឥឡូវអូនព្រមយកអត់ ទៅ អេបាន14ហើយ Pro ហើយប៉ុន្តែគាត់ថាសំខាន់ តែឥឡូវសួរថាឲ្យពេលណា តែឥឡូវអូននឹងនិយាយគ្នាសិនកុំអាតន់សួរឥឡូវអូនឯងសួរអូននឹងសិនទៅយ៉ាងម៉េចទូរស័ព្ទនឹងយ៉ាងម៉េចទៅយកនៅណា ឥឡូវហ្នឹងបើធ្វើការ សួរគាត់ឲ្យច្បាស់ខ្លួនឯងសិន ចាំយកថ្ងៃ ចាំយកណាយកទៅគេទៅបាត់ឆឹងទៀត យកឡើយបើថាមិនយកឥឡូវទៅ ជូនទៅប៉ុក បាទ ទៅពួកខ្ញុំទៅយកទៅទៅយកនៅណាវិញ ចាខ្ញុំប្រាប់មែនដងតាតែយើងនៅចង់នឹងខ្ញុំថា តែឡូវមិនចាំឲ្យគាត់ចាំជូនថាយកស្ទឹងមានជ័យឥឡូវចាំជូនទៅ បងពឹងបងនៅ ឥឡូវបងឯងជូនទៅទីខ្ញុំខ្លាចអត់កលីកលុញ ពឹងបងនៅខ្សែ បាទ ពឹងបងនៅខ្សែជូនទៅ បាទ បាទឥឡូវអូនថាអឺចាំទៅយកទូរស័ព្ទឲ្យ ចា ចាអូនព្រមទៅតាមគាត់ទេ ទៅទីយើងខ្លាចគាត់ទៅដល់គាត់មានបងអីធ្វើស៊ីខ្ញុំវិញទៅបាទដែរ អូចាអូនមិនឲ្យបងយកទូរស័ព្ទមកហ៎ ខ្ញុំប្រាប់គាត់ដែរតែគាត់ថាថា អត់មានលេខ អត់មានលេខទេទេចាអូនមានមានអីមានទូរស័ព្ទទេអត់ចុះឥឡូវហ្នឹង មានតែឲ្យគាត់ទេទៅគាត់ថាអត់ទេកើតទេ អត់ចាំលេខ អត់ ចាំលេខ អត់ចាំលេខទូរស័ព្ទហ៎អូចាឥឡូវសម្រាប់សម្រាប់អូនស្រីអូនថាព្រមសងគាត់ណោះ ខ្ញុំសងតែគាត់អត់និយាយមួយខ្ញុំថានឹងតាំងពីដំបូង អូអញ្ចឹងបានថាអូនព្រមសងតែឲ្យគាត់ទៅជាមួយឯង ចាឲ្យទៅយកមកខ្ញុំ ទៅយកមួយឯងទៅយកនៅណាអូន ស្ទឹងអើយស្ទឹងជ័យខាងក្រោយផ្សារស្ទឹងជ័យទៅជួល ខាងក្រោយសារទាំងជ័យទុកជួលទូរស័ព្ទគាត់ឬមួយក៏អូនសុកចិត្តឲ្យទូរស័ព្ទផ្សេង អត់ផ្សេងព្រោះទូរស័ព្ទគាត់ ឲ្យទូរស័ព្ទផ្សេងណោះមិនមែនមិនទូរស័ព្ទអឺអូននេះទេចុះទូរស័ព្ទអូនហ្នឹងតាណាយកទៅលក់បាត់ឬមួយអីយ៉ាងម៉េច អត់ដឹងទៅដល់ណាទេ មិនដែរតួអូន អូអត់ដឹងទៅដល់ណាទេគេគេយកតមែនអូនអាអាអាពេលហ្នឹងគាត់ឯងយកមកឯងយកទៅទុកណាចាំបានបានទៅជាអញ្ចឹង ទុកនៅឡៃខ្ញុំ មកយប់ហ្នឹងហ្មងគាត់ពីយប់ហ្នឹងមកនេះមកផ្ទះ អូ ទៅទុកជួលពូម៉ាក់ ចុះស្គាល់អូនប្រុសហ្នឹងយូរនៅ មកដល់ហ្នឹងក៏ តែស្គាល់ទេណោះ ឯងទៅ ហើយអាម៉េចបានដាច់ចិត្តយករបស់គាត់អូន គេគេទៅគាត់យកយកទូរស័ព្ទទៅហ្មង អត់ឯងយកចុះមកខាងក្រោមទៅផ្ទះបាត់ឬមួយក៏គណៈពេលហ្នឹងយកទៅណា ជួបគ្នាថ្ងៃមើល យកមក លេខទៅមុខនៅមក ចេះដល់ ចាស់ចាស់ដល់គ្នាមួយថ្ងៃគាត់ដើររលងរាល់ថ្ងៃ អូទិញឲ្យបាញ់លុយទិញឲ្យញ៉ាំ បាត់ប្រហែលថ្ងៃ អត់ចុះអ្នកណាអ្នកយកតអូននឹងស្រីនេះប្រុស ចូលកន្លះខែជឿយើងខំប្រើ ទុកនៅព្រោះពេលហ្នឹងនៅគ្នា គាត់ទៅ ច្រើន ពេលថ្ងៃហ្នឹងចេះដល់មកជួប អូ